ប <smgli, yapa hermano> ាទ <masino> សូមជំរាបសួរសាជាថ្មីបាទចំពោះបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយនិងជំរាបសួរដល់បងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទអឺនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទគឺអឺធ្វើជាខ្សែវីដេអូមួយទៀតតកតងទៅនឹងជំងឺឈឺក្បាលបាទជំងឺឈឺក្បាលបាទ headache ណាយើងហៅថា headache ណា headache ជំងឺឈឺក្បាលនេះអឺយើងមានប្រធានបាត់វែងយកមកជម្រាបជូនបងបងប្អូនណាជាពិសេសដើម្បីស្វែងយល់ពីជំងឺហ្នឹងបាទក្រៃលោថាខ្លួនយើងក៏ដោយឬអ្នកណាក៏ដោយដែលកើតហើយដោះស្រាយអត់ចេញហើយអត់ដោះស្រាយចេញវិញវាតើតន់មូលហេតុហ្នឹងឯងដែលយើងអត់ដឹងមូលហេតុពិតប្រកបនៃបញ្ហាអានេះជាបញ្ហាចោតមួយម្យ៉ាងទៀតពេលខ្លះ ណាស <Nee communication> ់ខ្វះផលិតផលទៅដោះស្រាយទៀតនេះជាបញ្ហាដូច្នេះយើងក៏ទៅលេបថ្នាំបំបត្តិការឈឺចាប់អានឹងអត់គ្រប់គ្រាន់ទេបាទយើងលេបប៉ារ៉ាសេតាប៉ុលឬក៏ដាហ្វាហ្គងអានាហ្សាំងឬក៏អីស្អីអស់ហ្នឹងអានឹងគ្រាន់មកទប់មប់ដើម្បីកុំឲ្យវាឈឺតើមិនមែនថាយើងមិនលេបលេបចុះក៏ប៉ុន្តែទាំងអស់នោះមិនមែនជាការដោះស្រាយឬគល់នៃបញ្ហាទេ ណ៎ដូច្នេះតោះយើងជីករឹសកុលនៃបញ្ហានោះឲ្យឃើញហើយមានផលិតផលទៅដោះស្រាយអានឹងបន្តទៅរួចបើមិនចឹងទេយើងគ្រាន់តែមកតុបមកទល់មកតុបមកទល់ឈ្មោះបាតឈ្មោះបាតនឹងចឹងត្រូវលេបរហូតណ៎ចឹងថ្ងៃនេះបងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាតាម Facebook ក្តីកំពុងទស្សនាតាមប្រព័ន្ធ YouTube ក្តីគឺថាអញ្ជើញស្វាយយល់តាក់តងទៅនឹងចំណេះដឹងពពាន់នឹងជំងឺឈ្មោះក្បាលតើជំងឺឈ្មោះក្បាលនឹងមានប៉ុន្មានប្រភេទណ៎ យើងខ្ញុំបាទធ្វើការបកស្រាយពន្យល់ទៅតាមនឹងបាទហើយអឺប្រិមិត្តក៏ជ្រាបដែរថាជាទូទៅការផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC បាទយើងមានតាមប្រព័ន្ធ Facebook តាមប្រព័ន្ធ YouTube តាម Page ណាតាម Facebook របស់ខ្ញុំបាទផ្ទាល់មានការ Live ណាប៉ាងលីហូវហ្នឹងហើយនឹងតាម Page ណាតាម Page ABC ពលិសុខភាពក៏ដូចជា YouTube ណ <Nee> ៎ YouTube ហ្នឹងគឺយើង channel របស់ក្រុមនេះ BBC គឺ BBC ពនលឺសុខភាពបាទ BBC ពនលឺសុខភាព BBC ហ្នឹងជាភាសាអង់គ្លេសហើយដកដក clear តិចទៅពនលឺសុខភាពនឹងជាភាសាខ្មែរណ៎យើងវាយយ៉ាងម៉េចមក BBC ហើយដក clear តិចទៅពនលឺសុខភាពហ្នឹងនឹងក្នុង YouTube ណ៎បងបងប្អូនលោកតាលោកយាយប្រិមត្តទាំងអស់គឺអាចអញ្ជើញទស្សនា នៅក្នុងប្រព័ន្ធ YouTube របស់ក្រុមហ៊ុន ABC ដើម្បីស្វែងយល់តក្កតងទៅនឹងចំណេះដឹងបាទហើយនៅក្នុងเพจហ្នឹងក៏យើងមាន ABC ពន្លឺសុខភាពនៅក្នុងเพจមាន ABC ពន្លឺសុខភាពដូចគ្នានៅ Channel YouTube ហើយនឹងเพจ ABC Facebook ហ្នឹងក៏ដូចគ្នាអញ្ចឹងបាទអឺមានเพจមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Lee Hau ណាเพจមួយទៀតគឺ Pang Lee Hai P A N G -ក្លែហ្នឹងតិចទៅអក្សរអង់គ្លេសហ្នឹង L W E H O U V បាទហើយ Facebook ហ្នឹងដូចគ្នាទៀត Facebook ហ្នឹងបោះខ្ញុំដែរឈ្មោះខ្ញុំដែរប៉ាងលីហៅហ្នឹងហើយក៏មានเพจមួយទៀតគឺប៉ាងលីហៅ ABC ហ្នឹងដែរណាអញ្ចឹងเพจយ៉ាងច្រើនណាបងបងពុកប្រជានិយាយចូលមើលតាក់តងទៅនឹងទូរស័ព្ទក្រុមហ៊ុន ABC យ៉ាងមាន3ប្រព័ន្ធមានលេខដូចគ្នាទាំងអស់គឺ012ឬ015បើតុយនោះ98 11 25 98 11 25 មកស ਾਇ តិ088ថែមលេខ8មួយទៀតកតុយដូចគ្នាទៀតគឺ981125ណាលេខដូចគ្នាក្រុមហ៊ុន ABC ខ្ញុំមែនលេខទូរស័ព្ទបីប្រព័ន្ធហ្នឹងលេខដូចដូចគ្នាបាទបាទអញ្ចឹងឥឡូវយើងចូលទៅដល់ប្រធានបទជំងឺឈឺក្បាលដែលយើងហៅថា hedge ណាអញ្ចឹងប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 ្អូនធ្លាប់ដឹងជំងឺឈឺក្បាលអ្នកណាក៏ធ្លាប់ឈឺក្បាលណាអញ្ចឹងឈឺក្បាលហ្នឹងវាបំផុតបណ្ដាលមកពីបញ្ហាខ្លះអញ្ចឹងអាចអញ្ជើញទស្សនាណា ស្វាយយលមានជំងឺឈឺក្បាលទៅព្រោះពេលខ្លះយើងមានជំងឺឈឺក្បាលហ្នឹងដកស្រែចេញទេមានបងមានប្អូនមានក្រុមគ្រួសារមានលោកពុកពុខអ្នកម្ដាយមានមនុស្សជាជីទីឆ្ល lãi ផ្សេងផ្សេងទៀតមិត្តភ័ក្ដិសាច់ញាតិសម្ដានអ្នកជិតខាងអីជាដើមល่ะណាពេលខ្លះមានជំងឺឈឺក្បាលបើមិនដឹងថាឈឺក្បាលដោយសារអីហើយអញ្ចឹងជិះដកស្រែជាលេបឆ្នាំអីចឹងថ្ងៃហ្នឹងយល់ច្បាស់ណាអញ្ចឹងជំងឺឈឺក្បាលហ្នឹងយើងដឹងហើយរោគសញ្ញាអីយើងយល់អស់អាហ្នឹងគាត់នៅថា អឺបញ្ជាក់ឡើងវិញអញ្ចឹងឥឡូវយើងចូលទៅដល់ចំណុចសំខាន់ជំងឺឈឺក្បាលណាជាប្រភេទជំងឺឈឺចាប់ផ្នែកណាមួយនៃក្បាលឬក៏ឈឺចាប់ពីកឡើងទៅលើឬផ្នែកខាងមុខនៃថ្ងាស់ឬមួយចំហៀងក្បាលអាចមានកម្រិតស្រាលរហូតដល់ធ្ងន់បាទអាចឈឺពីកឡើងមកក៏មានណាឈឺគឺបាល់បែកបែបទៅក្នុងផ្នែកនេះក៏មានណាឈឺពេញមុខនេះក៏មាន ឈ្មោះមួយចម្ងៀងនេះក៏មានណាឈ្មោះក្បាលមានច្រើនយ៉ាងអញ្ចឹងណាដោយកតាហ្នឹងវាខុសៗគ្នាផ្សេងៗគ្នាអញ្ចឹងហើយបានថាឥឡូវនេះខ្ញុំបាទលើកណានៅចំណុចសំខាន់ៗនៃជំងឺឈ្មោះក្បាលដែលណាជាប្រភេទជំងឺយកមកជម្រាបជូនបងប្អូនអ oi បានជ្រាបណាអញ្ចឹងឈ្មោះក្បាលមានច្រើនប្រភេទណាមិនមែនមិនមែនប្រភេទ11 12ទេយើងសិក្សាមើលតើប្រភេទណាខ្លះហើយវាបណ្ដាលមកពីអីអញ្ចឹងយើងដោះស្រាយអាហ្នឹងមិនបាន ហើយបើយើងមិនដោះស្រាយអាអាឫសគល់នៃបញ្ហាហ្នឹងអត់ទេគ្រាន់តែលេបថ្នាំជាទូទៅមនុស្សឈឺក្បាលយើងចូលទៅនៅរទោរោថ្នាំនៅរទោរោហ្វាម៉ាស៊ីអីចឹងទៅទៅដល់ផ្សំទៅគេឲ្យប៉ាណដូលឬក៏គេឲ្យស្អីស្អីដើម្បីបំបត្តិការជំងឺចាប់ហ្នឹងអាហ្នឹងវាមកអន់ហើយបន្ទាប់ពីអស់ពីអាអន់ហ្នឹងឈ្មោះតដែលណាហើយទៅរទោរោទៀតហ៎ យូទៅឆ្នាំ9ខ្លួនណាគីមី9ខ្លួនពុលថ្លើមពុលអីបញ្ចប់ណាគ្រោះធ្នាក់ទៅដល់តម្រង់នោមអីទៀតណាអញ្ចឹងហើយបានថាពេលខ្លះការដោះស្រាយដែលយើងអត់ស្វែងរោរឹសគល់នៃបញ្ហាអានឹងជាការដោះស្រាយមួយអឺមិនមិនល្អប្រហែលវាជួយយើងមិនមែនថាយើងមិនប្រើរីទៅប្រើប៉ុន្តែបើសិនជាយើងដោះស្រាយបែបលក្ខណៈបង្ក្រាបរោគសញ្ញាអញ្ចឹងអញ្ចឹងអានឹងគឺអត់អត់ជាទេនៅដូចចឹង ហើយទីបំផត់ជំងឺនឹងការណាធំទៅធំទៅរហូតដល់គ្រោះថ្នាក់ដល់ជីវិតក៏មានដែរអានេះក្នុងករណីដែលមានជំងឺពិសេសពិសេសណាបាទអញ្ចឹងហើយបានរោរិះគលនៃបញ្ហាណាតើរិះគលនៃបញ្ហានឹងអីអញ្ចឹងបងបងប្អូនៗមើលណាទី1ជំងឺឈឺក្បាលដោយតានតឹងនេះហើយយើងហៅថា tension tension headache ជំងឺឈឺក្បាលដោយតានតឹងណា អ alé ជិះក្បាលដោយតានតឹងនឹងយ៉ាងម៉េចអាជំងឺជិះក្បាលតានតឹងនេះសម្បោរបើអូសម្បោរអាហ្នឹងអាហ្នឹងយូររួមជារួមហ្មងអាហ្នឹងបាទបានន័យថាវាជាជំងឺមួយទូទៅទូទៅណាទូទៅទូទៅយ៉ាងម៉េចទូទៅហ្នឹងចង់និយាយថាអឺមនុស្សវាអាចឈឺគ្រប់គ្នាណាអត់ប្រក័ណ្ឌក្មេងចាស់អត់ប្រក័ណ្ឌអ្នកណាអ្នកណាទេគឺថាអាចឈឺគ្រប់គ្នាប៉ុន្តែគាត់ថាការសម្គាល់ឈឺចាប់ពីមនុស្សវិញជំតុងឡើងទៅលើ ណេះចាប់ពូមនុស្សវិញជំទង់ឡើងទៅលើអានឹងច្រើននឈ្មោះក្បាលតានតឹងហ្នឹងអានឹងគឺគឺហើយវាជាជាជំងឺឈ្មោះក្បាលមួយនៅក្នុងចំងោបចំណោមជំងឺឈ្មោះក្បាលដែលអាសាកើតបំផុតបាទចឹងប្រៀបជាប្រភេទជំងឺឈ្មោះក្បាលដែលកើតច្រើនបំផុតវាបង្កឲ្យមានភាពឈឺចាប់ពីស្រាលទៅមធ្យមនិងតានតឹងខ្លាំងនៅពេលនៅក្រៅភ្នែកបាទបានន័យថានៅភ្នែកយើងចឹងតានតឹងទៅក្នុងក្រៅខាងក្នុងភ្នែកក្រៅហ្នឹងចូលទៅក្នុងគូក្បាលណាស់ នឹងតានតឹងខ្លាំងនៅផ្នែកខាងក្រៅភ្នែកក្នុងគួរក្បាលនៅផ្នែកកញ្ចឹងកបាទនេះនេះរយពីនេះមកណារយពីកញ្ចឹងកឡើងមកបាទហើយឈឺឈឺតានតឹងចូលទៅផ្នែកនេះទៅចូលមកក្រៅភ្នែកនេះបាទអាចឈឺក្បាលប្រភេទអញ្ចឹងអាហ្នឹងគេហៅ tension headache ណាជំងឺឈឺក្បាលអញ្ចឹងគេស្ដាប់បន្តណាវាបង្កឡើងដោយការឈឺចាប់ពីស្រាលទៅមធ្យមនឹងតានតឹងខ្លាំងនៅពីក្រៅភ្នែក នៅក្នុងក្បាលនឹងផ្នែកចង្កខាងលើជាទូទៅអ្នកជំងឺប្រៀបដូចគេយកខ្សែណាមកចងរឹតជុំវិញក្បាលបាទហ្នឹងតានតឹងហើយហ្នឹងប្រៀបដូចទៅណែនអញ្ចឹងរោយពីនេះឡើងមកណារោយឡើងមកបាទយ៉ាងហ ਾਇ នេះសមោណាជាងនេះសមោសមោអឺសំខាន់ជាងគេវ័យចាប់ពី3អីឡើងលើហ្នឹងសមោអាហ្នឹងបាទអញ្ចឹងអញ្ចឹងយើងមើលមើលជំងឺជិះក្បាលអញ្ចឹងអត់យើងសពថ្ងៃហ្នឹងហ่ะ មានប្រភេទអញ្ចឹងទេឬក៏អ្នកជំងឺផ្សេងដែលយើងស្គាល់ណាជំងឺគាត់មានលក្ខណៈភិនភាពបែបហ្នឹងហៅមកក្រុម NBC ជើងគាត់មកបដអស្ស្រាយចេញកំតុកណាបើអញ្ចឹងនៅតានតឹងនឹងរហូតនឹងមួយថ្ងៃកាត់មួយថ្ងៃកោមួយថ្ងៃកាត់មួយថ្ងៃកោលេបតឆ្នាំមិនជប់មិនជោហ្នឹងគ្រូថាហើយបាទអញ្ចឹងស្ដាប់ឲ្យតណាស្ដាប់ឲ្យតណាបងបងប្អូនលោកតានិយាយប្រិមត្តតោះ ដែលក៏ពុំតែទស្សនាតាម Facebook ក្តីតាមប្រព័ន្ធ YouTube ក្តីជំងឺឈឺក្បាលគេហៅថាដោយតានតឹងភាសាអង់គ្លេសហៅថា tension headache ណាជាប្រភេទជំងឺឈឺក្បាលដែលកើតឡើងច្រើនបំផុតណាសពោហ្នឹងអ្នកហ្នឹងមានន័យថាអ្នកដែលឈឺក្បាលហ្នឹងភាគច្រើនចូលទៅក្នុងជំងឺហ្នឹងភាគច្រើនណាហើយជំងឺហ្នឹងវាបកក៏ឲ្យមានការឈឺចាប់ពីស្រាលទៅមធ្យមនិងតានតឹងនៅក្រៅភ្នែក ណែផ្នែកយើងអញ្ចឹងប៉នៅក្នុងក្រោយនេះនេះនៅក្នុងក្រោយនេះនៅក្នុងក្បាលនឹងផ្នែកកញ្ចកឡើងលើជាតូលទៅអ្នកជំងឺប្រៀបដូចគេយកខ្សែរឹតមកចងជុំវិញក្បាលតឹងក្បាលចងហ្នឹងចងយើងដឹងចងខ្លាំងមើលយើងដឹងហ្នឹងជាក្បាលរបៀបម៉េចណាអញ្ចឹងនេះជាប្រភេទជំងឺឈឺក្បាលទី1នេះយើងមើលបាទណែชื่อនេះជាជាជារូបភាពដែលចងអលបង្ហាញតកតងនឹងណែឈឺរយពីកញ្ចកមកដែរឈឺរយពីកញ្ចកអញ្ចឹងមក ណែហើយផ្នែកហ្នឹងគឺឈឺទៅខាងក្នុងណែតឹងមកមកដូចគេយកខ្សែរឹតមកចောင်းអញ្ចឹងអញ្ចឹងវារੂកឃើញណែអាហ្នឹងគេហៅឈឺក្បាលដោយតានតឹងហ្នឹងណែឈឺថាមូលហេតុអីមូលហេតុអីបានយើងមានជំងឺបែបហ្នឹងបើឈឺក្បាលដោយតានតឹងនេះកើតឡើងនៅពេលដែលសាច់ដុំកនិងសាច់ដុំលលាក្បាលចាប់ផ្ដើមតឹងឬក៏កន្ត្រាក់ដោយសារតេកាស្ទ្រេសកតាបាក់ទិចិត្តកតាអន្តះសា ឬក៏របួសក្បាលបាទអញ្ចឹងនៅពេលដែលសាច់ដុំកនេះនេះសាច់ដុំកនេះវាកត្រាក់ណាវាកត្រាក់ហើយនឹងសាច់ដុំក្បាលនេះវាកត្រាក់ឃើញណាអានេះជាក្បាលនេះគឺតានតឹងអញ្ចឹងអានេះជាភាកច្រើនវាធូរឲ្យរំញោចណាមានការគេហៅសាច់ដុំវិញវារមួលបាទវារមួលវាតឹងណាអញ្ចឹងវាចាប់ពីមុខនេះថ្ងៃនេះក្រោយក្រោយភ្នែកនេះមកក្រោយមកអាសាច់ដុំមកចាប់ពីក្រោយមកមុខវិញមកអញ្ចឹងប្រសពគ្នាកត្រាក់ជាប់គ្នា ណែ with we ហើយចាប់ដើមឈឺក្បាលហើយហ្នឹងឈឺក្បាលតឹងអញ្ចឹងណែបានសម្រាដេកអីតិចយើងធូរទៅបាទហើយលុះភ្នាក់ឡើងទៀតមកណែហើយដាក់ឆ្នាំធូរទៅលេបឆ្នាំបាត់ឈឺចាប់អីធុបលេបទៀតមកណែប៉ុន្តែយើងមើលមូលហេតុមូលហេតុភ័យច្រើនហ្នឹងគឺថាដោយសារកត្តា stress អារម្មណ៍អារម្មណ៍ stress អារម្មណ៍បាក់ទឹកចិត្ត ណ <cvida> ៎ហ <cay> ើយអារម្មណ៍ stress អារម្មណ៍បាក់ទឹកចិត្តហ្នឹងគឺថាអូសបូរណាស់នៅសម័យបច្ចុប្បន្នអញ្ចឹងបានបញ្ជាក់ថាជំងឺឈឺក្បាលបែបហ្នឹងសបូរណ៎ជំងឺឈឺក្បាលបែបគេឲ្យតានតឹងហ្នឹងណាសបូរអាហ្នឹងគឺយើងឃើញថា100%នៃជំងឺក្បាលនេះមិនសឹងតែ80%នៃមនុស្សឲ្យជួបក្នុងអាជំងឺភាពតានតឹងហ្នឹងណាដោយសារគាត់ stress ដោយសារគាត់បាក់ទឹកចិត្តដោយសារគាត់តានសាណ៎ ចង់បានស្អីមួយលះណាដោយសារគាត់របួសក្បាលរបួសក្បាលតាមពិតមិនសូវមានទេណាបើគាត់តាមតាមការសិក្សាពីសោតមកណាតាមអ្នកប្រាជ្ញវាអាចចូលក្នុងនឹងដែរប៉ុន្តែវាមិនសូវទេខាងបំផុតអាស្រ័យឲ្យបាក់ទឹកចិត្តហើយនឹងអន្តរសាអូអានេះសមោណាអានឹងតានតឹងហ្នឹងអាឈ្មោះក្បាលប្រភេទហ្នឹងណាវាអាចកើនឡើងគ្រប់អាយុណៃចេតៃជិតូទៅចាប់ពីវ័យកដាល ណ៎វ័យកដាលឡើងទៅប៉ឹងសម្បូរវ័យក្មេងហ្នឹងណាចាប់ពីវ័យអាយុជំទង់អីឡើងអាយុ16 17អីឡើងទៅលើទៅណាហើយទៅដល់វ័យ50 60អីចឹងទៅប៉ឹងบ่ចាស់ពេកអសើមាននេះណាចាស់ទៅឧទាហរណ៍ថាវ័យចាប់ដើមពីវាមិនមែនថាអត់ទេអាចមានប៉ណ្ណឹងវាមានតិចណាអញ្ចឹងក្នុងក្នុងពីក្មេងទៅនោះរហូតដល់វ័យចាប់ពី50អីហ្នឹងសម្បូរបាទវ័យ50ចុះមកក្រៅមកហ្នឹងសម្បូរ ចាំពី3ឡើងលើសបោហើយនៅពេលយើងនិយាយពីជំងឺប្រភេទដែលតានតឹងហ្នឹងណាហ្នឹងសបោពីពួកវ័យហ្នឹងវ័យកំពុងスト ्रेस ណាកំពុងបាក់ទឹកចិត្តដល់ពេលចាស់ផុតទៅក៏មិនសូវមានដែរណាពួកវ័យវ័យចាស់ផុតហើយវាលែងនេះហើយកូនកាហើយអស់ហើយអឺកូនកាហើយអស់កូនក៏អឺមិនសូវជាធ្វើຕົកអីណាហើយបើនៅក្មេងក្មេងកូននៅតូចតាចនៅ ពេញជំទង់ហ្នឹងក៏ពងកដើរលេងលេងជូររៀនអាហ្នឹងតានតឹងហើយឬក៏បកកបញ្ហាដល់ក្រុមគ្រូសាអាហ្នឹងតានតឹងហើយបាទអាហ្នឹងនឹងចង់បុយលជូរនៅជ្រៀបអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺជាជំងឺដែលអាចកើតឡើងចាប់ពីជំទង់ឡើងទៅរហូតដល់វ័យវ័យវ័យច្រេះហ្នឹងវ័យកដាលហ្នឹងណាចាប់ពីហ្នឹងទៅរហូតដល់អាយុ50អីហ្នឹងប៉ុណ្ណដល់ពេល70 80អីលែងសូវមានហើយតានតឹងនឹងលែងហើយ ហុកចិត្តប៉ែតអីនឹងកម្រមានមានតែមួយមួយអីចឹងទៅណាបាទដោយដោយមនុស្សយើងប៉ុន្តែភាកច្រើនគឺក្មេងនឹងឯងបាទអញ្ចឹងនេះជាជំងឺដែលគេហៅថាតានតឹងនឹងនេះគឺក្បាលតានតឹងហើយហ្នឹងมันគ្រោះថ្នាក់អីទេគ្រាន់តែថាវាប្រប៉ានៅក្នុងសកម្មភាពប្រចាំថ្ងៃរបស់យើងណាវាมันជាដូចថារហូតដល់ថ្នាក់បាត់បង់ជីវិតអីទេ វានៅតែអញ្ចឹងហើយនឹងលេបឆ្នាំបើហ្នឹងគ្រោះធ្នាក់ដោយសារការប្រើប្រាស់អសតវិញយូរបែបណាមិនគ្រោះធ្នាក់ដោយសាររឿងឈ្មោះក្បាលបែបហ្នឹងតែដោយសារការប្រើសតអាយុអសតយូរបែបឯងពេកហ្នឹងណាអាហ្នឹងនឹងចង់ពន្យល់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងអានេះជាចំណុចទី1គឺមិញហ្នឹងជំងើឈ្មោះក្បាលដោយតានតឹងណាអញ្ចឹងយើងមើលទៅយើងមើលមើលថាតើឈ្មោះក្បាលនឹងអត់ទេយើងរកថ្ងៃហ្នឹងណាឈ្មោះក្បាលអត់លុយចាយឈ្មោះក្បាលខ្វះមុខខ្វះក្រោយឈ្មោះក្បាល ណ៎ដោយកតាច្រើនណ៎កូនធ្វើទុកឬក៏ដោយសព្ទ៣ដោយសព្ទប្រពន្ធដោយសាអីចឹងណាឈ្មោះក្បាលកតាអស់ហ្នឹងបាទឥឡូវឈ្មោះក្បាលមួយទៀតណ៎ហៅថាឈ្មោះក្បាលមួយយ៉ាងដែលគេហៅថាប្រកាំងណ៎អាហ្នឹងក៏ឈ្មោះក្បាលដែរគេណាអញ្ចឹងយើងត្រូវសិក្សាការឈ្មោះក្បាលហ្នឹងដោយសាកតាអីខ្លះវាមានរឿងច្រើនអញ្ចឹងអាអញ្ចឹងយើង migraine headache ណ៎ migraine headache ណ៎អញ្ចឹងឈ្មោះក្បាលហ្នឹងឈ្មោះក្បាលរបៀបម៉េចឥឡូវយើងស្ដាប់ទាំងអស់គ្នាណា ជាប្រភេទជំងឺឈ្មោះក្បាលដែលមានសភាពខ្ទោកខ្ទោកឬចាក់ចាក់ហ្នឹងណាអានឹងខ្ទោកខ្ទោកឬចាក់ចាក់អាមិននោះអត់ខ្ទោកខ្ទោកចាក់ចាក់ទេអាមិននោះគាត់ទៅតੰងឈ្មោះឈ្មោះងុំតੰងពីក្រោយគេចឹងកតទៅក្បាលអីចឹងណាបាទអានឹងមិញអាមុននោះអាឈ្មោះក្បាលតាតੰងហ្នឹងណាបាទអាឈ្មោះក្បាលនេះអត់ទេគឺខ្ទោកខ្ទោកខ្ទោកមើលទៅដូចដូចឈ្មោះក្បាលហ្នឹងមើលប្រងមិនស្រួលដែរអានឹងហើយក៏ស្ងប់ទៅជុងក៏ខ្ទោកខ្ទោកពីបីម៉ោងក៏ស្ងប់ទៅវិញទៅ ណ네៎ជືក្បាលប្រភេទហ្នឹងគេហៅ migraine ណ៎អញ្ចឹងជាប្រភេទជំងឺជືក្បាលណ៎មានសភាពគតុបតុឬចាក់ចាក់ទៅទៅកើតឡើងមួយចម្ងៀងក្បាលណ៎មួយអាចកើតឡើងនៅផ្នែកខាងនេះអាចកើតឡើងផ្នែកខាងនេះឆ្វេងឬស្ដាំមិនយ៉ាងហើយអាចក្អួតចង្អោនិងមានសភាពធ្ងន់បាល់ណ៎ប៉ះជាមួយនឹងពន្លឺកម្ដៅថ្ងៃឬសម្លេងណ៎អាជំងឺជືក្បាលនេះវាពាក់ព័ន្ធទៅនឹងអាលែកស៊ីសម្លេង បាទអ ্যালে កស៊ីសម្លេងអ ্যালে កស៊ីកំណៅថ្ងៃអ ্যালে កស៊ីពលលឺឧទាហរណ៍ថាឥឡូវចៃដនលោកធាយើងនៅក្នុងម្លុបចឹងអត់ស្អើអីឯងប៉ិនបចាំពលលឺណាមួយណាពលលឺហ្នឹងគឺថាជះឥតិពលមកកណ្ដាលកន្លែងហ្នឹងបាទអាកន្លែងនេះឈ្មោះក្បានកາງខ្លាំងអូម៉ាឈ្មោះហ្នឹងជាធម្មតាគឺងឿនឹងឈ្មោះហៃប៉ិនដល់ពេលប៉ះពលលឺឈ្មោះជាងមុនទៀត បាទប៉ះព្រលឹងឈ្មោះយើងមុនទៀតហ្អចុងក៏ប៉ះកំដៅថ្ងៃឈ្មោះយើងមុនដែរអញ្ចឹងបានអ្នកខ្លះគាត់មានអាជំងឺ migraine ហ្នឹងអាជំងឺប្រកាំងហ្នឹងអត់អាចដើរទៅក្រៅបានយូរទេបើដើរទៅគាត់ត្រូវទៅទូគាត់ត្រូវទៅពាក់មួកអីជិះឡានអញ្ចឹងណាតែបើគាត់ដើរចំកំដៅថ្ងៃហ្នឹងអូឈឺធំបានឯងរត់ចូលបាទរត់ចូលផ្ទះវិញឬក៏រត់ចូលមកលប់វិញណាបាទសម្លេងយ៉ាងដែរឧទាហរណ៍មានសម្លេងគេរអអីចឹងទៅមកឈឺឈឺហើយ យើងមានជំងឺបកាំងយើងឈឺហើយប៉ណ្ណឹងដល់ពេលគេរអក្ដុំក្ដុំក្ដាំងក្ដាំងត្រែត្រែនឹងរត់ទៅឈឺទៅទៀតបាទអាហ្នឹងគេហៅថាលក្ខស៊ីសម្លេងអាឈឺក្បាលបែបហ្នឹងណាបាទ sensitive ជាមួយនឹងសម្លេងហើយណាអញ្ចឹងពលឺថ្ងៃកម្ដៅថ្ងៃសម្លេងអីហ្នឹងសួតទៅប៉ះពាល់ណាពេលយើងមានជំងឺបកាំងហ្នឹងវាមិនមែនប៉ះពាល់អីចង់និយាយថាវារុញលម្ឿនឲ្យឈឺហ្នឹងកាន់ខ្លាំងជាងមុនបាទអញ្ចឹងឈឺក្បាលហ្នឹងមើលមើលបើសិនដល់បងបងប្អូនបងៗ អឺប្រិមត្តទាំងអស់មានអាជំងឺឈឺក្បាលហ្នឹងគេហៅថា migraine ហើយប្រកាំងហើយហ្នឹងឈ្មោះឈ្មោះប្រកាំងបាទជំងឺកាល់វាអាលាក់ស៊ីជាមួយអាហារទៀតមិនមែនតែសម្លេងណាយើងយើងមានអាជំងឺហ្នឹងជំងឺហ្នឹងវាវាធ្លាក់ខ្លាំងក្នុងរយៈពេល2 3ម៉ោងអីចឹងទៅក៏មិនថយមកវិញមកបាទក៏មិនថយមកវិញមកនេះឲ្យឈឺរອບខែរອບឆ្នាំណាឈឺហ្នឹងឈឺមិនមែនតែមួយថ្ងៃពីរថ្ងៃឈឺឧបឡាយមកលោហូតចឹងឈឺបាត់ឈឺបាត់ឈឺបាត់ណា អឺជើងកៅយើងប៉ះជាមួយនឹងចំណីអាហារណាដូចជាអាហារផ្អាប់អាហារវិចខ្ចប់អាហារសេះសอลអីហ្នឹងអាហារខ្លះវាមានកម្រិតអាស៊ីតច្រើនអីយើងទទួលទានអាហារហ្នឹងគេថေါ်ឈ្មោះបដោយអ្នកឈ្មោះជាងមុនបដោយក៏មានដែរឃើញទេអឺអាហ្នឹងអាហ្នឹងអញ្ចឹងហើយអញ្ចឹងហើយពេលខ្លះគេថាទោះពេលអាហារហ្នឹងអាហារហ្នឹងមិនល្អទេណាអឺធ្វើឲ្យឈ្មោះក្បាលតាមពិតមែនទេដោយសាររាងកាយយើងយើងមិនមានឲ្យជំងឺឈ្មោះក្បាលហ្នឹងហើយដល់អញ្ចឹង ណ៎អាហារនឹងវាមានកម្រិតអាស៊ីតច្រើនអ៊ីចឹងទៅប្រើទៅយើងក ਾਇ វឡើងអាស៊ីតនាំមកឈ្មោះណ៎ឬក៏អាហារនឹងដុតខ្លាញ់ខ្លាំងណ៎អាហារដុតខ្លាញ់ខ្លាំងដុតដុតខ្លាញ់ខ្លាំងវាឡើងកម្ដៅដល់ឡើងកម្ដៅធ្វើឈ្មោះអានឹងក៏មានដែរណ៎ក៏មានដែរណ៎អានឹងក្នុងជុំកាលនឹងកលក្ខស៊ីអាហារនឹងទៀតណ៎បាទអញ្ចឹងជំងឺឈឺក្បាលទី2នេះតាក់តងគេហៅថាឈឺក្បាល migraine ខ្មែរយើងហៅថាប្រកាំងនឹងណ៎បាទជំងឺឈឺក្បាលឲ្យប្រកាំងណ៎ ឈ្មោះមួយចម្រៀងក្បាលអញ្ចឹងបាទ মাই ក្រេនហ្នឹងឈ្មោះមួយចម្រៀងក្បាលអាចមួយចម្រៀងខាងនេះអាចមួយចម្រៀងខាងនេះណាអាស្រ័យទៅលើវាកើតបញ្ហាណាឥឡូវយើងមូលហេតុសួរថាមូលហេតុអីបានយើងមានជំងឺប្រកាំងឬក៏ឈឺក្បាលហ្នឹងជំងឺប្រកាំងបង្កឡើងដោយសកម្មភាពខួរក្បាលមិនប្រកដីបាទនេះយ៉ាងសកម្មភាពខួរក្បាលហ្នឹងដើរអត់ប្រកដីសកម្មភាពនេះអាចជំរុញបន្ថែមពីកតាច្រើនយ៉ាងបើដើមមូលហេតុឲ្យច្បាស់មិនត្រូវបានគេរកដឹងនោះទេឃើញទេ អ្នកជំនាញខាងពេទ្យជាច្រើនជឿជាក់ថាការវាយប្រហារចាប់ដើមនៅក្នុងគូក្បាលហើយពាក់ព័ន្ធផ្លូវសរសៃប្រសាទនឹងសារធាតុគីមីបាទនឹងតាមគោលការណ៍របស់អ្នកប្រាជ្ញឯករੋឃើញថាតកតងទៅនឹងការគូក្បាលដើមមិនប្រកដីនឹងដោយសារតែការបញ្ចេញសារធាតុគីមីនៅផ្លូវសរសៃប្រសាទនឹងមិនត្រឹមត្រូវមែនទេការប្រែប្រួលប្រែប្រួលនេះប៉ះពាល់ទៅដល់លំហូរឈាមនិងជាលិកាជុំវិញ ហើយធ្វើឲ្យរលាកឃើញណាបាទអាហ្នឹងអាហ្នឹងប្រព័ន្ធគូក្បាលដើមมันមិនប្រកក្តីហើយដើមมันប្រកក្តីហើយនៅពេលដែលយើងមានអាជំងឺប្រកាំងហ្នឹងណាមានន័យថាប្រព័ន្ធគូក្បាលយើងបញ្ចេញនៅអាអាសារធាតុអុកមូនមួយចំនួនដែលវាធ្វើឲ្យប្រព័ន្ធទីស័យប្រសាទហ្នឹងដើមมันប្រកក្តីវាអាចនឹងរលាកឃើញណាប្រកាំងច្រើនកើតនៅចន្លោះពីអាយុ10ឆ្នាំទៅ45ឆ្នាំហើយអាចមានតពូជនៅក្នុងក្រមគ្រូសា បានឯថាជំងឺហ្នឹងអាចមានដំណរពូជដែរណាជំងឺបកាំងហ្នឹងណាបើណេះជាទូទៅណាវាមិនសំខាន់ទៅលើដំណរពូជឬមិនដំណរពូជទេជំងឺបកាំងនេះអាចកើតគ្រប់មនុស្សទាំងអស់អាចកើតណេះដោយសារការប្រែប្រួលនៃលំហូរបស់ឈាមនៅក្នុងគូក្បាលដែលធ្វើឲ្យមានការរលាកបាទហើយការប្រែប្រួលលំហូរបស់ឈាមហ្នឹងដោយសារតែគូក្បាលហ្នឹងធ្វើការបញ្ចេញអកមូនមិនប្រកដីនេះបើមិនដេញតគ្នាអញ្ចឹងណាអញ្ចឹងសរុបរួមទៅបកាំងហ្នឹងគឺ ជាជំងឺគេហៅថារលាកសរសៃឈាមណារលាកសរសៃឈាមគូក្បាលនឹងដែរហើយជំងឺប្រកាំងហ្នឹងណាជាការរលាកសរសៃឈាមគូក្បាលដោយសារតែលំហូររបស់ឈាមប្រែប្រួលលំហូររបស់ឈាមប្រែប្រួលដោយសារតែកត្តាអឺគេហៅថាអឺគូក្បាលនេះត្រូវបានបញ្ចេញនៅពពោះអមូនមិនប្រកបដូចមែនទេអាហ្នឹងអាហ្នឹងប្រកាំងហើយជាទូទៅកើតច្រឡោះពីអាយុ10ឆ្នាំទៅ45ឆ្នាំ ជាទូទៅយើងថានិយាយ10ឆ្នាំឡើងលើបើនៅវាអាចចូលវិយយំតុងអីឡើងលើដែរបាទឈ្មោះហ្នឹងឈ្មោះខ្លះមួយម៉ោងអីចឹងហ្នឹងខ្លះ5កន្លះម៉ោងអីចឹងទៅខ្លះរហូតដល់2-3ម៉ោងឯងក៏មានដែរឈ្មោះអញ្ចឹងហើយមើលចំណាំមើលខ្លួនឯងបើសិនណាអឺវាប៉ះជាមួយសំឡេងឈ្មោះកាន់ខ្លាំងជាងមុនប៉ះជាមួយនឹងអឺអឺពន្លឺឈ្មោះកាន់ខ្លាំងជាងមុនជាមួយកម្ដៅកាន់ខ្លាំងជាងមុន អានឹងចូលប្រកាំងហើយប្រកាំងនឹងបើនិយាយដល់ខ្ញុំថាលាកតស័យឈាមគូកបាណាដោយកតាប្រែប្រួលរបស់លំហោឈាមនៅក្នុងគូកបាហ្នឹងណាអញ្ចឹងប្រកាំងនេះអាចមានកើតជំងឺមនុស្សហ្នឹងគឺសិសឹងតគ្រប់គ្នានឹងឯងណាជួនកាលវាអាចជាដល់ខ្លួនឯងវិញទៅក៏អាចមានដែរប៉ណ្ណឹងក៏ខ្លះទៀតអត់ទេវានៅអូសបលាយរហូតទៅដល់ឈឺចាប់មិនឈប់មិនចុះក៏មានដែរណា បាទអញ្ចឹងនេះជាប្រភេទជំងឺឈឺក្បាលទី2គេហៅជំងឺឈឺក្បាលដោយប្រកាំងណាចំណាំមើលខ្លួនឯងហើយបើយើងអត់យល់ទេយើងចំណាំមើលថាបើសិនឈឺនឹងប៉ះចំណីអាហារអីវាឈឺក្បាលកណ្ដាខ្លាំងប៉ះជាមួយសម្លេងឈឺក្បាលកណ្ដាខ្លាំងប៉ះជាមួយនឹងពលឺកម្ដៅថ្ងៃអីឈឺក្បាលកណ្ដាខ្លាំងអានឹងជាប្រភេទប្រកាំងហើយណាហើយជាប្រភេទជំងឺឈឺក្បាលដោយរលាកណាដោយរលាកណារលាករសៃឈាមគូក្បាល បាទហ្នឹងវាអាចចូលទៅក្នុងក្រុមជាមួយនឹងអាតីអូក្លែរ៉ូស៊ីសណែអាចចឹងណាសេឡឺរ៉លអាតីអូក្លែរ៉ូស៊ីសបាទបាទទី3ជំងឺឈឺក្បាលដោយសាររលាកចិមោះឬក៏អ្លែកស៊ីចិមោះណែវាមានចេះទៀតជំងឺក្បាលឈឺក្បាលហ្នឹងវាអត់ពាក់ព័ន្ធនឹងស umn ុំខួរក្បាលទេវាអត់ពាក់ព័ន្ធទេវាមិនដូចឈឺក្បាលដោយភាពតានតឹងជំងឺឈឺក្បាលដោយប្រកាំងអី អ่าអនុប្រធានសំណុំកូក្បាលណាទាំងពីសសៃឈាមទាំងពីសំណុំកូក្បាលតមូលណាមានការពាក់ព័ន្ធគ្នាចឹងដល់ពាក្យអាឈឺក្បាលនេះវាជាប្រភេទឈឺក្បាលដែលជាលទ្ធផលរបស់អេលិកស៊ីចមោះឬក៏អាលិកចមោះណែវាទៅចែកឃើញណាបាទអាហ្នឹងក៏ឈឺក្បាលចឹងបានថាយើងត្រូវសិក្សាឲ្យស៊ីជ្រៅទៅលើជំងឺហ្នឹងតើអ្នកជំងឺហ្នឹងគាត់មានស្ថានភាពរបៀបម៉េច ណ៎យកត្រូវសិក្សាត្រូវត្រូវសួរណោមត្រូវពីครัวណ៎ឲ្យបានច្បាស់លាស់ទៅបដសរាយចេញបើមិនអញ្ចឹងទេពេលក្រោយយើងឲ្យចេះតែឈឺក្បាលឈឺក្បាលយើងឲ្យទៅខុសអាអវ័យដែលវាជាបញ្ហាណ៎ដល់អញ្ចឹងទៅវាយឺតយ៉ាវក្នុងការជាអីចម្ដៅលាក់អញ្ចឹងណាអញ្ចឹងទៀមទាការយល់ឲ្យច្បាស់ពីជំងឺឈឺក្បាលវាមានច្រើនសន្តានបាទមានច្រើនសន្តានមានច្រើនប្រភេទអញ្ចឹងចូលចំណុចទី3ជំងឺឈឺក្បាលដោយអាលេស៊ីចំហ បាទអញ្ចឹងកតានេះណាប្រភេទឈើក្បាលដោយសាររលាកចមោះរ៉ាំរៃឬអេលិកស៊ីចមោះជាទូទៅមានសម្ពីតជុំវិញចមោះផ្ពល់ផ្នែកនៅថ្ងាស់បាទឈើក្បាលហ្នឹងឈើក្បាលឈើក្បាលវាឈឺឲ្យធម្មតាវាប៉ះផ្ពល់ប៉ុន្តែអ្វីដែលតឹងណែនៅថ្ងាស់ហ្នឹងនៅជុំវិញចមោះកន្លែងផ្ពល់នេះគេណាពីព្រោះអាហ្នឹងវារលាកហ្នឹងអារលាកអារលាកនៅអាកន្លែងណារលាកក ه ងចមោះយើងក ه ងចមោះចូលទៅហើយវាចេញមកខាងនេះហើយវាចេញទៅលើហើយមានក ه ងនៅខាងថ្ងាស់នេះទៀត អ្នកចាំពូឈឺអញ្ចឹងណាឈឺនៅផ្នែកខាងមុខហ្នឹងគេហៅថាអឺ சை ណុស சை ណុស headache ជំងឺឈឺក្បាលដោយអលែកស៊ីចំបោះណាទេអាហ្នឹងមានបាទហើយចារណាមើលតើមានជំងឺហ្នឹងចូលឈឺក្បាលហើយណាទេអញ្ចឹងតិចឬច្រើនអាស្រ័យទៅលើអលែកស៊ីហ្នឹងធ្ងន់ឬស្រាលបាទអញ្ចឹងប្រភេទទី3ចំណាំណាជំងឺឈឺក្បាលដោយសារអលែកស៊ីចំបោះ ណែដោយសារដុសសាច់ច្មោះឬក៏ដោយសារតែអលាកច្មោះរាំរៃអាក្នុង3ហ្នឹងវាដូចគ្នាទេតែជួលអលាកស៊ីហ្នឹងជុំកាត់វិទោដុសសាច់ហ្នឹងវិភេចាជុំកាត់វិទោជាអលាកអាហ្នឹងសួតប្រដៅឈ្មោះក្បាលទាំងអស់ហ្នឹងឯងណែដូចចឹងគេណាកោងច្មោះយើងហ្នឹងអញ្ចឹងអាកោងច្មោះហ្នឹងគេណាសងខាងណាអញ្ចឹងដល់ពេលវាលាកមកខាងមិនជឺដុសផ្ពលហ្នឹងជឺនេះឈ្មោះក្នុងច្មោះហ្នឹងជឺដល់ថ្ងៃនេះទៀតណែដោយសារវាមានកោងអញ្ចឹងជុំកាត់ខ្ទុះនៅក្នុងហ បាទកន្លងមកហ្នឹងមានអ្នកលៀករាំរៃអញ្ចឹងធ្ងន់ធ្ងោហើយបញ្ជាទេហើយទីប្រជុំហ្នឹងបានមកប្រើប្រាស់ជាជាមួយនឹងក្រុមហ៊ុន EBC ណាកន្លងមកហ្នឹងណាមានអ្នកទៅដល់វៀតណាមដល់អីនោះអញ្ចឹងហិបានថារឿងលៀកស៊ីចំបោះដោះសាច់ចំបោះណាលៀកចំបោះរាំរៃអីកំភៃកំប្រួយណាបើសិនតែដោះស្រាយតាណាមិនតាន់ចេញមកក្រុមហ៊ុន EBC មកក្រុមហ៊ុន EBC ប្រកាសជួយបានណាបាទអញ្ចឹងរូបភាពបច្ចៈហ្នឹងឈ្មោះក្បាលដោយមិញហ្នឹងអរិយៈស៊ីណាឈ្មោះក្បាលដោយ ដ uh, ោយ <sess> ល <impaired> ាកចមោះឬក៏ដោះសាច់ចមោះអីជាដើមលាក់ជើងជើងខ្បាលច្រើនអញ្ចឹងឥឡូវជើងខ្បាលទី3ឥឡូវជើងខ្បាលទី4ជើងជើងខ្បាលទី4គឺដោយសារតែលើសឈាមខ្លាំងណែអានឹងជាប្រភេទជើងជើងខ្បាលដែរណាអញ្ចឹងយើងដឹងខ្លួនយើងនេះជុងកៅយើងជើងខ្បាលជើងខ្បាលអត់ដឹងថាមូលហេតុអីណែអានឹងគ្រោះថ្នាក់ណេះអត់បានទេដោយសារតែយើងអត់ដឹងនេះហើយដែលបណ្តោយទុកហើយទីបំផុតត្រូវគ្រោះថ្នាក់ណែដូចជាជើងខ្បាលដោយសារលើសឈាមខ្លាំងអីជាដើមលាក់ យើងហៅថា hypertension headache ឬក៏ high blood pressure headache ណាឈ្មោះក្បាលដោយសារលើសឈាមណាជំងឺលើសឈាមខ្ពស់បង្កឲ្យឈឺក្បាលហើយឈឺក្បាលប្រភេទនេះជាសញ្ញាប្រកាសអាសន្នបាទប្រកាសអាសន្ននោះអត់បានទេកាលណាលើសឈាមមានជំងឺលើសឈាមហើយដល់ថ្នាក់ឈឺក្បាលអានឹងប្រុងជើងការឲ្យទៅអត់បានទេអត់នៅស្ងៀមស្ងៀមបានអត់នៅលេងសើចបានទេអាចគ្រោះថ្នាក់ពីព្រោះនៅពេលដែលឈឺក្បាលបានឯថាសម្ពាធឈាមវាបុកឡើងហ่ะ នៅបុកឡើងចឹងកាលណាដែលវាប្រុងនឹងអលាកវាទៅអលាកហើយអលាកយុយយុទៅស្ដើងស្ដើងសសៃហើយតែកាលណាស្ដើងសសៃអាចផ្ទុះយកតែម្ដងអានេះមិនមែនឈ្មោះក្បាលដោយដោយគ្រាន់ស្ទះទេណាអាចដាច់តែសៃឈាមគូក្បាលទៅជាスト ्रोक មួយ cm ខ្លួនហើយបើតិចតួចអានឹងមួយ cm បើបើទៅខ្លាំងអានឹងអត់មួយ cm ទេទាំងមូលបដោយណែអញ្ចឹងជំងឺឈ្មោះក្បាលហ្នឹងគឺក៏យងទៅដឹងដែរបូបូផ្សំជាមួយនឹងវលណែជំងឺកលវលឈ្មោះក្បាល អានគេសញ្ញាដែលដែលពាក់ព័ន្ធនឹងបញ្ហាឈាមអញ្ចឹងយើងដឹងខ្លួនយើងទៀតតើយើងវាជាអ្នកដែលមានប្រវត្តិលឺឈាមខ្លាំងឬក៏យ៉ាងណាអានឹងយើងដឹងខ្លួនយើងទៀតណាហើយសវ័យសវាណារគេហៅថាធ្វើតេស្តសម្ពីតឈាមមើលតើវាឡើងដល់កម្រិតណាឬក៏យ៉ាងម៉េចណាអញ្ចឹងជំងឺមានរឿងច្រើនអញ្ចឹងឈ្មោះក្បាលសូម្បីតែឈ្មោះក្បាលក៏មានកតាច្រើនយ៉ាងណាណាហើយក្នុងចំណុចនេះក៏យើងត្រូវយល់ដែរចំពោះការដោះស្រាយ ណ៎តើយល់ពីស្ថានភាពភាពនៃជំងឺហ្នឹងណ៎ឧទាហរណ៍តើបញ្ឈឺក្បាលនៃតាក់ទងលើសឈាមអីចឹងយើងសវ័យសាវាធ្វើម៉េចឲ្យសម្ពីតឈាមចុះប៉ណ្ណេះចុះហើយហ្នឹងក៏អត់រួចខ្លួនណ៎មិនមែនតែចុះហើយបាត់ឈឺក្បាលហើយអ៊ីចឹងខ្ញុំលេងរវល់មែនណ៎ភាកច្រើនមនុស្សច្រើនតែអ៊ីចឹងច្រើនតែសម្ពីតឈាមចុះបាត់ឈឺក្បាលលេងរវល់បដោយប៉ណ្ណេះដល់ពេលលើកទី2ទី3ក្រោយដាច់ផឹងផ្ទុះណ៎គ្រោះថ្នាក់ណ៎វាច្រើនតែអ៊ីចឹងមនុស្សយើងដោយ បាននេះថាបើវាមានបញ្ហាអញ្ចឹងហើយវានឹងកើតឡើងអញ្ចឹងទៀតហើយនៅពេលដែលយើងដោះស្រាយណាធ្វើឲ្យសម្ពីតឈាមมันมันបានល្អនោះអញ្ចឹងយើងត្រូវរមត្យុបាយដោះស្រាយឲ្យសមរម្យបំផុតណាចាំបញ្យល់ជូនបងបងប្អូនត្រជ្រាបអញ្ចឹងណាมันមិនសម្ពីតឈាមចុះហើយស្យាបឲ្យយើងនឹងពងើធ្វើមិនដឹងម្លឺហាក់បែរដូចជាលះហើយមិនអញ្ចឹងទេណាកុំលះហើយពេកណាលះហើយពេកក្រែងលោវាក្តៅស្អុះវិញណា អញ្ចឹងបងប្អូនៗគួរតែរមតជោបាច់ដោះស្រ័យចេញតោះណាបាទអញ្ចឹងជំងឺជឿក្បាលអឺដោយដោយលឺឈាមនេះគឺតែជាប្រភេទជំងឺជឿក្បាលណាបង្កដោយលឺឈាមនឹងខ្ពស់ហើយជំងឺជឿក្បាលប្រភេទនេះជាសញ្ញាប្រកាសសំណណាជាទូលទៅសម្ពីតឈាមឡើងខ្លាំងអាចបណ្ដាលឲ្យផ្ទុះសរសៃឈាមក្នុងគ្រូក្បាលនាំគ្រោះថ្នាក់ដល់ជីវិតណាបាទអញ្ចឹងសរសៃឈាមនឹងប៉ោង បាទប៉ោងហ្នឹងមិនជិះក្បាលទេគឺប៉ោងវាលៀកណាវាប្រុងតផ្ទុះហ្នឹងឯងដោយពេលប៉ោងអញ្ចឹងដោយពេលប៉ោងដែលមានសម្ពាធខ្លាំងពេកណាខ្យល់ខ្លាំងពេកអញ្ចឹងកាលណាតែស្ដើងវាវាប៉ោងចេញលៀនមកក្រៅហើយអាហ្នឹងបញ្ហោមនៃការដែលយើងផ្ទុះណាអាហ្នឹងដោយសារសម្ពាធឈាមវាបុកខ្លាំងពេកណាបាទអញ្ចឹងយើងជិះក្បាលប្រភេទទី4ណាអញ្ចឹងបងៗបងៗអាចយល់បានប្រភេទជិះក្បាលមានច្រើនអញ្ចឹងណាបាទហើយមកដោះស្រាយចេញណាកុំទុកមកដោះស្រាយចេ បបៀនជំងឺចឹងចឹងគុំទុកឲ្យសោះទី5ជំងឺឈឺក្បាលដោយសារអអម៉ូនប្រែប្រួលនេះអានេះក៏ឈឺក្បាលដែរឈឺក្បាលនេះវាកើតចំពោះស្ត្រីបាទកើតចំពោះស្ត្រីភេទច្រើនមិនភេទច្រើនកើតទាំងអស់ណាស្ត្រីហ្នឹងដោយសារអអម៉ូនប្រែប្រួលណាជាប្រភេទជំងឺឈឺក្បាលបង្កឡើងដោយអអម៉ូនស្ត្រីអេស្ទ្រូเจนនៅប្រែប្រួលជាពិសេសមុនមករដូវបាទអាឈឺក្បាលហ្នឹងចុកពោះហើយឈឺក្បាលទៀតណាអានេះច្រើនចឹងស្ត្រីណា បាទជំងឺឈឺក្បាលដោយអក់មូនវាប្រែព្រួលប្រែព្រួលនឹងបានវាអាចឡើងខ្លាំងពេកវាអាចចុះភាកច្រើនវាអាចចុះអត់ណាភាកច្រើនណាបាទឈឺក្បាលប្រភេទនេះមានលក្ខណៈណាស្រាលរហូតដល់ធ្ងន់ឈឺខ្ទោខ្ទោកស្តៀងទៅនឹងជំងឺបកាំងណាឈឺក្បាលនេះអញ្ចឹងជំងឺកាលវាអាចបន្តដល់3 4 5ថ្ងៃអីចឹងទៅក៏មានឬក៏មួយថ្ងៃពីរថ្ងៃក៏មានជាពិសេសគឺថាមុនមករដូវតែងតែមានការឈឺក្បាលបែបហ្នឹងស្ត្រីណាអាហ្នឹងគេហៅថា hormone ឬក Hormonal headache ណាជាក្បាលជាក្បាលបែបហ្នឹងណាអញ្ចឹងតែងតែមានហើយការធ្លាក់ចុះប្រែព្រួលនៃអោមូននេះអាស្រ័យលើរាងកាយយើងអ្នកខ្លះគឺប្រែព្រួលខ្លាំងអ្នកខ្លះជឺក្បាលហ្នឹងជឺរហូតដល់ធ្ងន់ធ្ងរចុកពោះជឺក្បាលរហូតដល់សន្លប់ក៏មានដែរស្លេកស្ឡាំងសង្គ្រោះបន្ទាន់ទៅពេទ្យក៏មានដែរអាហ្នឹងវាអាស្រ័យទៅលើកម្រិតនៃការប្រែព្រួលខ្លាំងប៉ុណ្ណារបស់អោមូនរបស់យើងវាអត់ទល្យៈភាពណា អញ្ចឹងគឺក្បាលប្រភេទហ្នឹងគឺកោតចំពោះស្ត្រីវ័យជំទង់ជំទង់ជាពិសេសវ័យក្នុងម៉ៅរដូវហ្នឹងឯងណាវ័យចាប់មានរដូវឡើងតើហ្នឹងឯងរាងកាយរបស់គាត់ហ្នឹងគឺថាអត់ដល់លក្ខខណ្ឌទេណាដល់អញ្ចឹងហើយគឺទៀមទាច់មុនក្នុងម៉ៅរដូវគឺក្បាលខ្លាំងណាបាទអញ្ចឹងអ្នកថាឈឺក្បាលអោមូនណាបាទហើយឈឺក្បាលវាច្រើនផ្សំទៅជាបញ្ហាចុកពោះជំងឺកាល់ទៅទុលជំងឺកាល់ទៅរាក ជុងកៅតូចអ្អលហ្នឹងវាទៅចាក់ចាររឿងអញ្ចឹងណាហើយឈើក្បាលហ្នឹងគឺកិច្ចមិនផុតកិច្ចមិនផុតណាបាទចាំបច្ច័យជួនបងប្អូនមកជ្រាបអញ្ចឹងអញ្ចឹងជំងឺឈើក្បាលមិញហ្នឹងប្រភេទទី5ណាឥឡូវប្រភេទទី6បាទជំងឺឈើក្បាលប្រភេទទី6គេហ្នឹងមានច្រើនអញ្ចឹងណាឈើក្បាលមានច្រើនអញ្ចឹងឥឡូវឈើក្បាលមួយនេះគេហៅថាឈើក្បាលដោយរលាកស្រោមខួរបាទអូអានេះមិនបានទេឈើក្បាលនេះឈើក្បាលគ្រោះធណៈណារលាកស្រោមខួរជាស្ឡៃខុសអសរ អានេះអត់បានទេជាក្បាលនេះអាចបាត់បង់ជីវិតណាបើសិនដល់ស្រ័យអត់តាន់ទេបាទជាក្បាលដោយរលាកស្រោមខួរហ្នឹងគឺធ្ងន់ណាស់បាទធម្មតាយើងវាមានវាមាន3 4សត្វណ៎សត្វស្រោមខួរបន្ទាប់នៅខួរហ្នឹងអាលាកអាហ្នឹងអាលាកណ៎ជាប្រភេទជំងឺឈឺក្បាលបង្កឡើងដោយការរលាកស្រោមខួរជាមួយនឹងពពោះមេរោគអាហ្នឹងច្រើនណាស់បង្កឡើងដោយជាមួយនឹងមេរោគណ៎មេរោគប៉ាតរីហ្នឹងភ្នាក់ច្រើនគឺអញ្ចឹង បាទមេរោគមួយដែលចរើនតែបង្កការរលាកហ្នឹងគឺហៅថា sudo nonas aeruginosa L aeruginosa ណែឈ្មោះគេណែឈ្មោះឈ្មោះមេរោគហ្នឹងណែដែលមានលេខកូដ ATCC 9027ពពួកមេរោគហ្នឹងចរើននៅបកកការរលាកស្រុំគួរណែប៉ុន្តែមេរោគហ្នឹងគឺសម្រាប់យើងដែលជាអ្នកជំងឺពេលល្អត្រង់ថាមេរោគហ្នឹង ឧបមាត្រូវត្រូវវិញទៅវិញតាមរយៈការបង្កើនអុកស៊ីហ្សែននៅក្នុងខ្លួនគេណាបើមានអុកស៊ីហ្សែនគ្រប់គ្រាន់ក្នុងខ្លួនអាមេរោគនឹងងាប់វាមិនខុសជាមួយនឹងពពោះមេរោគឲ្យរាអាលាព្លោកណោមមលាកស្អីស្អីហ្នឹងគឺដូចជាអ៊ីកូលីឯងជាដើមលាក់អញ្ចឹងណាមេរោគនេះច្រើនអញ្ចឹងអញ្ចឹងឥឡូវមេរោគមួយនេះគឺជាមេរោគដែលបង្កការលាកស្រោមគួររលាកនេះឈឺហើយបើសិនក្នុងករណីគ្មានឆ្នាំសង្កូវឬក៏គ្មានវិធីសាស្ត្រដោះស្រាយទេ អានឹងរលាកខ្លាំងទៅខ្លាំងទៅហើយអាចរហូតដល់បកាច់រហូតដល់វិជ្ជមមកឯងមានដែរបាទឈឺទ្រាំលែងបានណារហូតដល់បាត់បង់ជីវិតក៏មានដែរកាលពីអឺខ្ញុំបាទនៅតូចតូចណាមានបងប្អូននោះមានអាជំងឺរលាកស្លុំខួរហ្នឹងហើយកាលនោះមានឆ្នាំមានកៅឯណាអត់ទេចូលវាយជា40ជាងឆ្នាំមុនណាគឺយើងមានអាជំងឺហ្នឹងហើយអ្នកកើតហ្នឹងស្លាប់ អាលីស្រោមខួរហ្នឹងឈ្មោះក្បាលឈ្មោះរហូតបងបាទឈ្មោះឈ្មោះដកថ្ងៃស្លាប់បាទអត់មាននេះទៅឈ្មោះរាប់ឆ្នាំហើយដកស្លាប់ណាវិទ្យាណាវិទ្យាណាជាជំងឺហ្នឹងបាទអញ្ចឹងឥឡូវនេះយើងមានវិជ្ជាសាស្ត្រជឿនលឿនយើងជាមានធនណាំមានវិជ្ជាសាស្ត្រមានប៉េតមានអីចឹងទៅណាអាចជួយបានហើយបើជំនាន់មុននោះតេឲ្យសូនហើយណាជំងឺរលាកស្រោមខួរនេះគឺមិនបាក់ឥឡូវយើងយល់ជំងឺឈ្មោះក្បាលមួយនេះគឺជាប្រភេទជំងឺឈ្មោះក្បាលរលាកស្រោមខួរហើយជំងឺនេះ ជាសញ្ញារបស់វាអាចទាញមាត់ទាញភ្នែកណាដល់វារលាកធមុនពេកហ្នឹងគវទាញមាត់ទាញភ្នែកណាអាហ្នឹងគឺជាទូទៅអញ្ចឹងជំងឺឈ្មោះក្បាលរលាកស្រោមខួរណាដែលយើងហៅថា meningitis meningitis ហ្នឹងគឺជំងឺរលាកស្រោមខួរប៉ិនដូចខ្ញុំជំៀបជូនអញ្ចឹងជំងឺហ្នឹងវាជាប្រភេទជំងឺដែលអឺបង្កឡើងដោយពពួក meroh អស់ហ្នឹងដែលឈ្មោះហៅថា អឺស៊ូដូណូណាស់អេរ៉ូជីណាលណូសាហ្នឹងឃើញណាប៉ះណាវាដូចល្អអញ្ចឹងដោយថាវាមានអុកស៊ីហ្សែនកាលណាបកកើតអុកស៊ីហ្សែនក្នុងខ្លួនអាអុកស៊ីហ្សែនសំឡាប់អាមេរោគហ្នឹងឃើញណាបាទឈឺក្បាលប្រភេទនេះអាចគ្រោះថ្នាក់ដល់ជីវិតបើសិនមិនតាន់មិនបានដោះស្រាយឲ្យទាន់ពេលវេលាណាអញ្ចឹងបងបងប្អូនប្អូនដែលមានជំងឺឈឺក្បាលហ្នឹងគឺមកពិភាក្សាមកពិគ្រោះឲ្យហើយមកហើយដោះស្រាយចេញគុំតុកព្រោះវាមានច្រើនសម្ឋានហើយវាស្រាលទៅធ្ងន់ដូចគ្នា បាទស្រាវទៅធួនដូចគ្នាឃើញទេអញ្ចឹងឥឡូវខ្ញុំបាទធ្វើការជម្រាបជូនជំងឺឈឺក្បាលដែលមាន6ចំណុចសំខាន់សំខាន់នៅជំងឺឈឺក្បាលដែលមាន6ចំណុចសំខាន់សំខាន់ឃើញទេមានជំងឺឈឺក្បាលដោយបានបញ្ជាក់អញ្ចឹងថាជំងឺក្បាលដោយសាតានតឹងនឹងមួយឃើញទេដោយសាតានតឹងដោយសារ stress ណាអានឹងជំងឺក្បាលតានតឹង stress អីបាក់ទឹកចិត្តអីចាំដើមលាក់អានឹងមួយណាជំងឺក្បាលដោយសារ អឺតាក់តងទៅនឹង migraine យាយហៅថាឈឺបកាំងនោះណា2ណែហើយឈឺក្បាលដោយសារតែអឺពាកព័ន្ធទៅនឹងអាលាកចិមោះនេះ3ឃើញណែឈឺក្បាលដោយសារអាលាកចិមោះដូចហ្នឹងអាលាកចិមោះហ្នឹងអាលាកហ្នឹងពេញណែឈឺក្បាលហ្នឹងគឺថានៅខាងមុខផ្នែកខាងមុខភ្នាក់ច្រើនហើយឈឺក្បាលដោយសារតែអឺលើសឈាមនេះ4ណែប៉ះអាលាកឈឺក្បាលលើសឈាមហ្នឹងក៏គួរឆណាក់ដែរអាហ្នឹង បាទនឹងអាចដាច់ទីស័យឈាមក្នុងគូក្បាលទៅបដោយមិនដនដល់ហ្នឹងហើយឈឺក្បាលដោយសារតែអក់មូនប្រែព្រួលនេះ5ហើយនឹងឈឺក្បាលដោយសារតែអឺអាលិកស្រោមខួរនេះ6អញ្ចឹងខ្ញុំបាទលើកយក6ចំណុចនៃជំងឺឈឺក្បាលសំខាន់សំខាន់យកមកជម្រាបជូនណាអញ្ចឹងបងបងបងទាំងអស់ណាអាចយល់ពីជំងឺឈឺក្បាលហ្នឹងហើយបើមានជំងឺឈឺក្បាលហើយដោះស្រាយអត់ចេញអញ្ជើញមករកក្រុមហ៊ុន ABC ឥឡូវយើងនិយាយពីការដោះស្រាយ ការដោះស្រាយវាអាស្រ័យទៅលើប្រភេទជំងឺឈឺក្បាលហ្នឹងតើជាប្រភេទអីអញ្ចឹងយើងធ្វើរោគវិនិច្ឆ័យណាបើមិនឈឺក្បាលដោយភាពតានតឹងវាតកតងរឿង stress រឿងអីផលិតផលវាជួយប៉ុន្តែយើងត្រូវបំផាត់អា stress បំផាត់អាបាក់ទឹកចិត្តអានឹងពេលខ្លះជំងឺខ្លះត្រូវជួយខ្លួនឯងបាទហោជំងឺឈឺក្បាលដោយ migraine អីអានឹងយើងត្រូវព្យាបាលរលាកហ្នឹងទៅជំងឺឈឺក្បាលដោយសារតែអាលាកចិញ្ចោចអីយើងត្រូវដោះស្រាយអាចិញ្ចោចហ្នឹងចេញ នៅតែបាត់បានហើយបើយើងទៅលេខឆ្នាំប័ណ្ណឈ្មោះចាប់មិនចមោះមិនទាន់បានដោះស្រាយហើយទៅធ្វើមិនចេញឃើញណាអកឈ្មោះក្បាលដោយសារការប្រែប្រួលរបស់អកមូនរបស់ស្ត្រីមុនមករដូវអីអាហ្នឹងក៏ត្រូវធ្វើឲ្យតុល្យភាពទៅដល់អកមូនឡើងវិញណាដូចជា Spirogyra Macca អីប៉ាកែអាហ្នឹងអត់បញ្ហាទេហើយអាចជំងឺឈ្មោះក្បាលដោយសារតែលឹះឈាមប្រុងបាច់ទៅសៃឈាមគូក្បាលអីអាហ្នឹងដោះស្រាយអាសពាតឈាមនឹងឲ្យវាចុះមកវិញហើយប្រើផលិតផលប្រឆាំងរលាក អាយអាចឈ្មោះឈឺក្បាលដោយសាររលាកស្រោមខួរអីដោយបានលើកឡើងអញ្ចឹងថាវាមានមេរោគពពុះវីរុសដែលគេហៅថាមេរោគមិនត្រូវការអុកស៊ីហ្សែននោះណា anaerobic virus ណា anaerobic virus ហ្នឹងគឺជាប្រភេទមេរោគដែលមិនត្រូវការអុកស៊ីហ្សែនណាហ្នឹងដោះស្រាយអាឈឺក្បាលនឹងចេញទៅដោះស្រាយអាមេរោគនឹងចេញទៅតាមរយៈការបកកើតអុកស៊ីហ្សែនអញ្ចឹងសរុបរួមក្រុមហ៊ុន ABC យ៉ាងមានផលិតផលទាំងអស់បាទយើងអាចប្រោសប្រាស់នេះដូចជាឈឺក្បាលអ តាក់តងទៅលើលឿឈៀមអាចប្រើប្រាស់ដូចជាកូឡេស៊ីផ្លាស់អីចឹងដើមឡាក់ឃើញទេជាចំបងហើយយើងប្រើប្រាស់ផលិតផលប្រឆាំងរលាកអញ្ចឹងផលិតផលទាំង5មុខណាគួរដែលត្រូវប្រើគ្រប់ជំងឺទាំងអស់ชื่อក្បាលបែបណាក៏ត្រូវប្រើមានកូឡេស៊ីផ្លាស់មាន ஸ்ப ីរូលីណាម៉ាកាមានវីតាមីនសេមានទឹកអុកស៊ីហ្សែនមានក្លរ៉ូហ្វីលបាទជំងឺឈ្មោះក្បាលទាំងអស់ហ្នឹងគឺត្រូវដោះស្រាយបើមានលក្ខណៈប្រើទាំងអស់បាទបើមានលក្ខណៈប្រើទាំងអស់ ណ៎ដូចជា spirulina maca នេះមួយឃើញទេត្រូវប្រើអាដូចជា kalecsi plus នេះពីរត្រូវប្រើអាដើម្បីបើកផ្លូវឈាមអានេះតエットងនឹងការដែលធ្វើឲ្យសម្ពាធឈាមវាចុះមកវិញហើយបើកផ្លូវឈាមហើយនឹងប្រឆាំងរលាកឃើញទេហើយនេះសម្រាប់បំពេញរាងកាយឲ្យដើរណាឲ្យដើរឡើងវិញអាយើងប្រើប្រាស់ផលិតផលវីតាមីន C ឬក៏ហៅថា ester C នេះប្រឆាំងរលាកដែរព្រោះធម្មតាតើឈឺក្បាលវារលាកហើយអញ្ចឹងយើងព្យាបាលរលាកនឹងទៅវិញ ណាអញ្ច <mehr cheg hisseels descriptor> ឹងការប្រើប្រាស់រលាកនេះមានពីរមុខណឹងហ่ะមានកូលេស៊ីហើយនិងអ៊ីស្តើស៊ីនេះណាអូយើងត្រូវប្រើអុកស៊ីហ្សែនយើងត្រូវប្រើអុកស៊ីហ្សែនប្រើអុកស៊ីហ្សែននេះក្នុងករណីដែលមានជំងឺឈឺក្បាលដោយរលាកសរសៃឈាមខួរណានេះប្រកែតែមិនរលាកសរសៃឈាមខួរក៏យើងប្រើការពារដែរព្រោះជំងឺក្បាលឈឺក្បាលវាមានការផ្សំពីរឿងមួយទៅរឿងមួយវាមិនមែនដោយសកតាមួយមុខពីរមុខទេណាវាមានរឿងច្រើនអញ្ចឹងអុកស៊ីហ្សែនក៏ត្រូវប្រើដែរហើយបើឈឺក្បាលដោយរលាកសរសៃឈាមខួរវិញ អានឹងដាក់ចំទัวបណ្ដោយណាសម្រាប់ឪពុកមេរុកបាក់តេរីដែលវាបង្កការរលាកណារលាកស្រមគ្រូខួររលាកផ្លោកនោមរលាកថ្លើមរលាកអឺពូវៀនណារលាកផ្សេងៗទៀតទាំង lain ជាវិជាពិសេសបកកឡើងដោយឪពុកមេរុកណាទឹកក្លរ៉ូហ្វីលអីក៏គួរប្រើដែរដើម្បីឲ្យតិចក្នុងទឹកក្លរ៉ូហ្វីលដើម្បីតិចក្នុងដើម្បីលាងសម្អាតគេណា ជាម្នេះជាពិសេសជួយព្រោះអាឈឺក្បាលហ្នឹងបើសិនក្តៅក្នុងអាហ្នឹងឈ្មោះកានដល់ខ្លាំងណ៎ក្តៅក្នុងហើយវាប្រាប្រាស់ដើម្បីបន្ធូរបន្ថយនៅបញ្ហា stress ណ៎ដើម្បីធូរអររាងកាយហ្នឹងវាគេហៅថាទៅជា alkaline រាងកាយហ្នឹងកុំអោយទៅជា acid ណ៎ដើម្បីបន្ធូរបន្ថយនៅបញ្ហាហ្នឹងអញ្ចឹងបើយល់អរណ៎បើយល់អរខ្ញុំបាទអោយយោបល់ថាឈឺក្បាលអីក៏ដោយប្រើហើយទាំង5មុខហ្នឹងអត់ចេះខុស បើបើមានលក្ខធៀបដាក់5មុខហ្នឹងគ្មានចេះខុសទេបងហើយមិនមិនជួយតែជួយក្បាលឯងជួយទៅបញ្ហាផ្សេងផ្សេងទៀតណាអញ្ចឹងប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 ្អូនទាំងអស់ដែលកំពុងតែទស្សនាតាម Facebook ក្តីដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube ក្តីនោះគឺថាអញ្ជើញមកប្រើប្រាស់ចេញបើសិនដោះស្រាយផ្នែកជួយក្បាលតាមិនតាន់ចេញតិចឬច្រើនក៏ដោយមកដោះស្រាយបើសិនតែតិចអានឹងឆាប់ជាតិចមិនឈុតជាបាត់ហើយលើកលែងតែធ្ងន់តាណាដូចយក ប្រហែលថ្ងៃមុនហ្នឹងមានអ្នកជិះក្បាលមកអឺប្រើបានម្ដលមើលម្ដលមួយទឹកផងតែ3 4ថ្ងៃជាស្រួលខ្លួនណែណែនាំអ្នកផ្សេងផ្សេងមកទៀតណែច្រើនគ្នាបាទអញ្ចឹងហើយបានថាបងបងបងអូនទាំងអតដែលកំពុងតាមដានស្ដាប់ហ្នឹងគឺតែអញ្ជើញមក បាទការពិគ្រោះជំងឺបោះហើយអត់មានគិតលុយគិតកាក់ទេហើយសំខាន់យើងមានផលិតផលយើងយល់ច្បាស់ពីជំងឺមួយមួយអញ្ចឹងបើសិនមានបំណងចង់ដោះស្រាយបញ្ហាសុខភាពផ្សេងផ្សេងក្រៅពីជំងឺក្បាលហ្នឹងក៏អញ្ជើញមកពិគ្រោះហើយអាចជំងឺក្បាលហ្នឹងក៏អញ្ជើញមកពិគ្រោះដែរបាទអញ្ចឹងសូមអរគុណហើយសូមជំរាបលាប៉ុណ្ណឹងជួបគ្នានៅប្រធានបដក្រោយក្រោយទៀតបាទសូមជំរាបលាបាទ